កំឲយលុយធីបពួកវាកំពុងល្បៃក្នុងបណ្ដាញសង្គម껃ទៅអ្នកល្បៃនិយាយអីក៏ល្បៃដែរសូម្បីតែពេលញ៉ាំបាយក៏ល្បៃបានធ្វើឲ្យផ្ទុសការវេជ្ជញាកព្រៀតប្រៃចាំចិត្តទីមេត្រីពេលថ្មីៗនេះអ្នកលេងបណ្ដាញទំនាក់តំងសង្គមភ្លុកទឹកភ្លុកដីបាននាំគ្នាចែករំលែកវីដេអូខ្លីមួយដែលធ្វើឲ្យល្បៃខ្លាំងនៅពីក់មួយឃ្លាថាកំឲយលុយធីបពួកវា យុគអ្នកលេងបណ្ដាញសង្គមនៅថ្ងៃទី29ខែធ្នូឆ្នាំ2023បានកាត់វីដេអូក្លែងស្រង់សម្ដីរបស់សិទ្ធិនីត្រីដាណាបង្ខោះក្នុងបណ្ដាញទំនាក់ទំនងសង្គមដែលធ្វើឲ្យសាធរណជនជាច្រើនហាក់ស្គិនស្គៀត្រជាទឹកចិត្តនឹងពាក្យមួយឃ្លារបស់សិទ្ធិនីត្រីដាណាដែលបាននិយាយក្នុងវីដេអូ লাই ថាកុំឲ្យលុយធីបពួកវាប៉ុន្តែបើទោះបីជាមានអ្នកមិនពេញចិត្ត ក៏នៅតែមានមនុស្សមួយចំនួនទៀតគ្រប់តរោការលើកឡើងរបស់លោកស្រីសិទ្ធីនេះគួចម្រាបផងដែរថាលោកស្រីត្រីដាណាបស់សម្តីបែបនេះគណៈកំពុងញាំបាយជាមួយស្វាមីបណ្ឌលចិត្តនៅសន្តាគមមួយកន្លែងក្នុងខេត្តប្រសេះអនុប៉ុន្តែគណៈកំពុងញាំនោះมันមានអ្នកបំរើសេវាកម្មនៅក្បែរចាំបំរើគ្រប់ក្រណឡើយដែលធ្វើឲ្យលោកស្រីខឹងសម្បាហាសម្តីរៀងធ្ងន់ថាកុំឲ្យលុយធីបពួកវាបែបនេះតែម្ដងទៅតែពេលនោះលោកស្រីនិយាយបន្ថែមទៀតថាពេលបំរើសេវាអត់មានអ្នកណាមកទេ អញ្ចឹងពេលឲ្យលុយធីបក៏មិនបាច់ឲដែរអ្នកធ្វើការចាំឲ្យបើអ្នកមិនធ្វើការសុំបី100ក៏មិនឲដែរបន្តពីបានស្ដាប់លើសម្ដីមួយឃ្លាដ៏ចាក់ដោតបែបនេះអ្នកលែងបណ្ដាញសង្គមជាចរានបានបង្ហាញអារម្មណ៍មិនស្របចិត្តនិងផ្ទូការវេញញពេញបណ្ដាញទំនាក់ទំនងសង្គមរហូតអ្នកខ្លះលើកឡើងថាតំបន់នោះគឺសវាកម្មគេរៀបចំធ្វើបែបនេះតាំងពីយូរយារណាស់មកហើយដោយអ្នកខ្លះបង្ហាញអារម្មណ៍ skill skill តំណពីសម្ដីរបស់លោកស្រីសិដ្ឋីនេះ ហើយអ្នកខ្លះទៀតបានសរសេរថាលោកស្រីស្ថិនេះតំណងដូចជាទៅទៅទីតាំងនិងលើកទី1ទេបានជាមិនដឹងនៅលើម្ដាយសង្គមម្នាក់ទៀតថាគាត់និយាយត្រូវអ្នករត់តក់ខ្លះអញ្ចឹងមែនពេលយើងចូលញ៉ាំមិនអាចក្បាលមកទេតែបើមកមកវាធ្វើដូចយើងស៊ីអត់ឲ្យលុយអញ្ចឹងគេមានលុយស៊ីមានលុយទិញបានសេវាកម្មមិនល្អគេដៀលនឹងឯងនឹងមានមតិប្រទាំងប្រទេសគ្នាជាច្រើនទៀតដូចនេះនេះក៏ជាផ្នែកមួយសម្រាប់ដាស់ម្ចាស់ទីតាំងបំរើសេវាកម្មទាំងឡាយ ត្រូវបង្កើនការយកចិត្តទុកដាក់ចំពោះការបម្រើសេវាអតិថិជនដើម្បីបញ្ជាបញ្ហាទាំងឡាយណាដែលអាចកើតឡើងជាយះថាហេតុ